អ Santos ជុំពូលីសា ដែលបានជាប់លេខ 1 ដែលជាតារាដែលមានសម្រស់ស្រស់ស្អាតជាងគេប្រចាំអាស៊ីឆ្នាំ 2020 នេះ បើកូរ៉េខាងត្បូងមិនត្រឹមតែមានសមត្ថភាពលេខធ្លោនៅក្នុងវិស័យសិល្បៈតារាស្រីលីសាសមាជិកក្រុម Blackpink ថែមទាំងមានរូបសម្រស់ដ៏ស្រស់ស្អាតគួរជាទីចាប់អារម្មណ៍ពី បណ្ដា Fan ទាំងក្នុងនិងក្រៅប្រទេសផងដែរ បើជាក់ស្ដែងកាលពីថ្ងៃទី 2 វិច្ឆិកាឆ្នាំ 2020 កន្លងទៅនេះ យោងតាម TCC Asia បានប្រកាសពីលទ្ធផលកម្ពុជាតារាឆ្នាំដែលមានរូបសម្រស់ស្រស់ស្អាតបំផុតទាំង 100 នាក់នៅក្នុងអាស៊ីសម្រាប់ឆ្នាំ 2020 ដែលឆ្នាំនេះថែមទាំងមានការចូលរួមតារាប្រុសស្រីរបស់ប្រទេសថៃជាច្រើនទៀតផង អ្វីដែលសំខាន់បំផុតនោះតារាស្រីលីសាបានចំណាត់ថ្នាក់លេខ 1 នៅក្នុងឆ្នាំនេះដោយនាងមិនត្រឹមតែសមាជិកក្រុមចម្រៀងកូរ៉េប៉ុណ្ណោះទេ តែតាមទាំងនាងគឺជាជនជាតិថៃផងដែរ ដែលចំណាត់ថ្នាក់លេខ 1 ទូទាំងពិភពលោកផងដែរនៅក្នុងនោះក៏មានតារាប្រុសស្រីជនជាតិថៃក៏បានចូលរួមនិងទទួលបានចំណាត់ថ្នាក់លេខ 1 បាទជាងចូលរួមអបអរសាទរចំពោះតារាចម្រៀងស្រីដែលទទួលបានចំណាត់ថ្នាក់លេខ 1 នៅក្នុងកម្មវិធីប្រុសស្អាតស្រីស្អាតប្រចាំឆ្នាំ 2020 ដែលទទួលបានចំណាត់ថ្នាក់លេខ 1 សម្រាប់ Most Bar Award 2020 ផងដែរបាទនេះគឺជាតំណែងដែលបង្ហាញដែលលីសាគឺជាជាតិថៃហើយក៏ទទួលបាននៅចំណាត់ថ្នាក់លេខ 1 សម្រាប់តារាដែលមានមុខមាត់ស្រស់ស្អាតផងដែរបាទនៅក្នុងនោះមិនថា បាទផ្អើលពេញបណ្ដាញសង្គមអ៊ីនធឺណិតបន្ទាប់ពី G Dragon បានប្រកាសដំណឹងថានឹង comeback នៅក្នុងពេលឆាប់ៗខាងមុខនេះបើការពីថ្មីៗនេះកម្ពុជាតារាចម្រៀងរ៉េបលោក G Dragon បានប្រកាសជាការខ្លួនកំពុងតែត្រៀមខ្លួនជាស្រេចជាមួយនឹងការវិលត្រឡប់មកវិញនៅក្នុងឧស្សាហកម្មតន្ត្រី K-pop តែចំពោះការបរិច្ឆេទជាក់លាក់គឺមិនទាន់បានបង្ហើបប្រាប់ Fan នៅឡើយនោះទេ អទោះជាយ៉ាងណាគ្រាន់តែជាដំណឹងនគួយអបអរសាទរមីនេះបានប្រកាសចេញភ្លាមវាបានខ្លាចទៅជាប្រធានបទសម្រាប់ការជជែកវិន័យដល់ក្រៅគគុកដោយឈ្មោះរបស់លោកត្រូវបាន ចំនួនក្រាស់ក្រែងដែលពាក្យគន្លឹះរបស់ G Dragon និង Big Bang ត្រូវបានគ្រប់គ្រងទូទាំងពិភពលោករហូតដល់ 300,000 ដងនៅក្នុងរយៈពេលប៉ុន្មានម៉ោងតែប៉ុណ្ណោះលើពីនេះទៀតនោះមិនត្រឹមតែនៅក្នុងអតិថិភាពប៉ុណ្ណោះទេប៉ុន្តែមេក្រុមរបស់ក្រុមចម្រៀង Big Bang រូបនេះក៏ខ្លាចទៅជាអ្នកដែលស្វែងរកពីពេញនិយមយ៉ាងកក់ក្ដៅគួរឲ្យកត់សម្គាល់បាននៅលើត្រាងស្វែងរកនៅក្នុងបណ្ដាញសង្គមប្រទេសចិនផងដែរ បាទក្នុងនោះឈ្មោះរបស់លោកក៏បានឈរនៅលើតារាងកំពុងស្វែងរកកម្ពុជាទាំងអស់ជាមួយនឹងពាក្យកន្លឹះ comeback ដែលមានអ្នកចូលទស្សនារហូតដល់ 300 លាន ដងក្នុងរយៈពេលយ៉ាងតិចជាង 24 ម៉ោង ដែលមានអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិត ចិនជាច្រើនបានបង្ហាញពីអារម្មណ៍រំភើបចំពោះការវិលត្រឡប់មកវិញជាមួយនឹងលោកផងដែរ បាទទន្ទឹមនឹងនេះដែរក៏ដូចជាអ្នកគ្រប់គ្រងថែមទាំងបានរំពឹងថា មុខមមថាការវិលត្រឡប់មកវិញលើកនេះ G Dragon នឹងធ្វើឲ្យមានការផ្ទុះកក្រាកនៅក្នុងវិស័យកំសាន្តតន្ត្រីកូរ៉េព្រោះវាមានរយៈពេលជាយូរណាស់មកហើយដែលលោកបានខកខានចេញចម្រៀងក្រៅពេលដែលបទចម្រៀងទល់របស់លោក រហូតដល់ Big Bang តែម្ដង và chip sẽ cứ nơi lừa bàn anh dân cùng bảo online nhóm trán anh đi cái chi mua đài xoay nhau nơi con Google và đài tụ bàn là cả search trán kịp phòng đài và sản phẩm được chi dragon và là bảy mình tên và sản phẩm còn tại lục bàn một hoa xá nâng trinh và bật đường riêng khám bệnh không mấy ní đây với fan fan dịch tràn bật chia sẻ bài chất nâng chẳng nâng thá ta bật mây rồi bật lốt bật tập đi lục bàn bật mục ở đại bì bì nam chiêng đòi xa tại lục từ bẩm ra con to bằng đại và tiếp tục chúng mình nâng lục gì dragon lục nâng mình chinh bật trầm riêng khám bệnh ngoài phải ní và số mình chọn bằng đại play play thiệt hại sầm rạp tìm đến ban tâm lệ rục hiệp tham mây xì ròng đại tuổi fan mình từ một tì ban này không được tiệc rèn tập bồn ra pro rú song hà tìm đến smart chakram city fan fan bật chia tụ scott p smart paper robot ra pro này thằng lục bật chia men tiêu salt store chìm điên tiếng này chuyên rom prom tiếng lục ai xem này bằng chẳng sắc sắm tiệt phò ở chiếc cặp bật na capi thay thay này lục ban bằng horror texter nơi không album never gonna run again as two đại chi album tip của bông thua này control robot ពជាមានការចាប់អាយ៉ាងខ្លាំងពីមុខមាត់រូបរាងព្រមទាំងស្ទាយថតដែលមើលទៅពជាមានភាពតាក់ទាញយ៉ាងខ្លាំងពិសេសតាមរយៈរូបភាពនេះកំពុងតែឆោយកបេះដូង មុខមុតសក់ព្រមទាំងការរៀបចំអច្ឆាថតខាងក្រោយផ្ទៃពោសដែលមើលទៅពិតជាស័ក្តិសមនឹងបរិយាកាសកាន់តែប្លែកបែបនេះដែលធ្វើឲ្យរូបចេញមកពិតជាលេចធ្លោខ្លាំងលើពីការរំពឹកទុកបាទចឹងមិនឲ្យចាញ់រូបមុនមុនទេសម្រាប់តែមីនដែលបានចេញមួយឈុតនេះកាន់តែសង្ហាកប់តែម្ដងបាទសម្រាប់រាជចម្រៀងតែមីននេះក៏គាត់នឹងចេញបទចម្រៀងនៅ កំពុងតែអន្តរសាសចង់នឹងថាបទចម្រៀងនៃការចេញក៏ដូចជា background ខាងក្រោយពិតជាស្អាតបែបនេះតើអត្ថន័យនៃបទចម្រៀងពិតជាពិរោះដល់កម្រិតណាផងដែរបាទចឹងសម្រាប់ fan ជាច្រើនដែល control រាជចម្រៀងទេមីននេះគឺលោកបានស្លៀកពាក់បាទឈុតហ៊ានបាទស្អាតក៏មែនទែនជាមួយនឹងមួកកក្រហមអាវក៏ក្រហមផងដែរ អរតែតួងជំនាញព័ត៌មានកូរ៉េបាទសូមធ្វើការបញ្ចប់ផងដែរសូមចូលរួម Like Share Comment ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់យើងខ្ញុំសូមអរគុណ